ពូពូពូដឹងខ្លួនឡើងពូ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 ដឹងខ្លួនឡើងពូកើតអីហ៎ពូគាត់អត់ទាន់ដឹងខ្លួនគាត់ទៅដាក់កន្លែងសម្រាប់ស្រួលពូពូយ៉ាងម៉េចពូពូយ៉ាងម៉េចពូធ្វើម៉េចយើកូនចៅគាត់តាណាអស់ហើយស្ងាត់ជ្រាបពូដឹងខ្លួនពូពូពូដឹងខ្លួនពូពូយ៉ាងម៉េចពូពូដឹងខ្លួនពូ គេចូលបន្ទប់អញអីមានការអី ពូក្មួយគាត់ធ្វើដំណើរតាមផ្លូវហ្នឹងឃើញពូដួលសន្លប់នៅមុខផ្ទះហើយលើពូមកកន្លែងសម្រាប់អត់ពូសន្លប់ដឹងខ្លួននោះ ចូលមកអត់នេះបើទ្វារអញទៀត អត់ដឹងទេពូឃើញពូដួលសន្លប់នៅមុខផ្ទះនេះពូពូកុំយល់ច្រឡំ ម្លងមិនល្អហ្នឹងណា អត់ទេពូក្មួយគាត់ធ្វើដំណើរតាមផ្លូវឃើញពូដួលសន្លប់នៅមុខ អញអត់ជឿអីទេឯងចូលគេអញមានការអីអញមានជឿអី ខុសក្មួយធ្វើដំណើរតាមផ្លូវឃើញពូដួលហ្នឹង អាអញអត់ជឿចាំមើលអញមានកាមេរ៉ាចាំមើលអញឆែកកាមេរ៉ាមើល បាទអត់អីទេពូពូសាក់ឆែកមើលសិនទៅ ហើយទ្វារអញបើកទៀតអឺ ពូបើកក៏ណាពូដួលនៅមុខផ្ទះជួយពូខុសដែរ តើឥឡូវចេះមកព្រោះតាំងអញមានអញឆែកកាមេរ៉ាមើលសិន អត់អីទេពូពូឯងឆែកមើលសិនណាបើខ្ញុំជួលផ្ទះពូដែរមានរឿងអីចាំ ទុកចិត្តទេអញទុកចិត្តទេអញចាំឆែកកាមេរ៉ាជួយសិនមើលរកឆែកកាមេរ៉ាមើលក្មេងចូលផ្ទះឯងហ្នឹងតិចសិនមើលឯងដួលចឹងមែនគឺទៅក្មេងមកជួយឯងទៅឆែកកាមេរ៉ាទៅក្មេងអំណងល្អមកជួយឯងឯងមើលវាអំណងអាក្រក់ក្មេងមកជួយខ្ញុំសោះនេះអឺចោតមនុស្សខំតាមការពិតគ្នាល្អសោះទៅរកសុំទោសក្មេងនឹងតិចសិនកុំឲ្យវាអន់ចិត្តខំជួយឯង គួរណាធ្វើគុណបានទោសសោះខំជួយគាត់គាត់បែរជាមើលឃើញផ្លូវអាក្រក់ពូអើយពូពូអើយពូគួរណាពូមើលឃើញមួយផ្លូវអាក្រក់ មួយ យ៉ាពូ អឺពូបានដឹងរឿងមួយអ អ ស់ ត់អត់អត់ដឹងរឿងអីទេណាពូក៏ពេលហ្នឹងក្មួយក៏គ្រាន់តែឃើញពូដួលក្នុងផ្ទះហើយលើកពូមកដាក់សម្រាប់ស្រួលបួលតែប៉ុណ្ណោះពូ អត់អីទេក្មួយ អត់ទេពូពូ ក្មួយ ពូកុំយល់ច្រឡំ ពូដឹងកំហុសទៅហើយពូដឹងកំហុសខ្លួនឯងហើយពូអីបានន័យថាពូច្រឡំទៅលើក្មួយទេ បាទ បានន័យថាពូឆែកកាមេរ៉ាឃើញក្មួយល្អ បាទ ឲ្យពូសុំទោស បាទអត់អីទេពូក៏ពេលហ្នឹងក្មួយឃើញពូដួលសន្លប់ហ្នឹងបានក្មួយរត់ចូលមកលើកពូដាក់កន្លែងសម្រាប់ស្រួលបួលហ្នឹងពូ ហើយណាមួយអភ័យទោសឲ្យពូពូ អត់អត់អត់ទេពូអត់ទេក្មួយក្មួយធ្វើធ្វើចេញវិចិត្រ ពូយល់ច្រឡំ ធ្វើធ្វើបុណ្យចេញវិចិត្រ លើ ឃើញ ក្មួយ ដោយសារឃើញពូដួលនៅក្នុងផ្ទះហ្នឹងបានក្មួយរត់មកជួយហ្នឹងណាពូណា ដួលឲ្យទៅក្មួយ អត់អត់អត់ទេពូអត់ទេ វានេះពូមិនមកសោកប៉ាន់ក្មួយយកលុយយកកាក់ហ្នឹងទេបានតាមការពិតជាទឹកចិត្តរបស់ពូ អត់អត់ ឃើ ទេពូ ញក្មួយឲ្យលំបាក អត់ទេអត់ទេ ហើយណាមួយពូមានកំហុសចោតប្រកាន់មនុស្សល្អវាខុស អត់អត់ទេពូពូពេលហ្នឹងដោយសារឃើញពូដួលសន្លប់ហ្នឹងក្មួយក៏ឃើញពូចឹងទៅក៏រត់ទៅជួយទៅចឹងក្មួយអត់ចង់បានលុយកាក់អីហ្នឹងទេពូ ចឹងអភ័យទោសឲ្យពូហង បាទ ពូខុសលើក្មួយ បាទអត់អី ពូ ទេពូ ឆែកកាមេរ៉ាទៅឃើញក្មួយជួយពូចឹងមែន បាទបាទបាទ អញ្ចឹងជាទឹកចិត្តបន្តិចបន្តួចដែលពូខំថាយើងឲ្យក្មួយឲ្យដោះស្រាយ អត់អត់ទេពូក្មួយក្មួយអត់ត្រូវការរឿងលុយកាក់ហ្នឹងទេ អើបើចេះឥឡូវពូចាំនិយាយចេះចាំនិយាយថាឥឡូវផ្ទះហ្នឹងមិនបាច់ចាំគិតថ្លៃគិតអីឲ្យពូទេមួយឯងនៅមួយឆ្នាំទៅចាស់ពូឲ្យនៅមួយឆ្នាំទៅចាស់ណា មួយក៏អរគុណពូដែរបានឲ្យក្មួយស្នាក់អាស្រ័យមួយឆ្នាំអីចឹងណាពូ អឺអត់អីទេក្មួយចាំអ៊ំដោះស្រាយឲ្យហើយក្មួយឲ្យខ្វះខាតអីពឹងពាក់អ៊ំមកអ៊ំអាចជួយបាន បាទបាទបាទ ហើយទឹកភ្លើងឲ្យបាច់បាក់អ៊ំទេ បាទបាទ ពួកអីក្មួយឯងគុណធំណាស់ដែលជួយអ៊ំនេះ បាទ ផុតពីគ្រោះថ្នាក់ណា បាទបាទបាទ អឺ អរគុណច្រើនណាស់ពូបាទ មិនគួរចោតមនុស្សខំខ្ញុំណាកុំបានតែក្មេងហ្នឹងកុំឲ្យឯងគ្រោះថ្នាក់បាត់ហើយនេះ